បងបងបើសិនជាមានអាការៈទាំងប្រមាណប្រភេទនេះណាចាប់ផ្ដើម detox ជាតិពុលចេញពីក្នុងរាងកាយភ្លាមភ្លាមតែម្ដងហាមទុកយូរទី1មានបញ្ហាជ្រុះសក់ចាមានបញ្ហាជ្រុះសក់មានបញ្ហាគេងមិនសូវលក់ឈឺក្បាលស្ពឹកដៃស្ពឹកជើងមានបញ្ហាហើមជើងហើមមុខហើមភ្នែកអស់កម្លាំងហិតលហើយមានបញ្ហានោមញឹកញាប់នោមមិនអស់នោមសនោមតាក់តាក់ទឹកនោមរបស់យើងឡើងពណ៌លឿងមានពពុះមានក្លិនឆ្អេះក្លិនឆួលខ្លាំងតែម្ដងឡើងលមាស់នៅលើស្បែកអាការៈរបស់យើងគឺមានអារម្មណ៍ថាឡើងលមាស់ឡើងកទួលលមាស់នៅលើស្បែកឡើងមុនរាំងរដូវរយៈពេលយូរខែអញ្ចឹងបើសិនជាបបងកំពុងតែមានអាការៈទាំងប្រមាណប្រភេទនេះហើយឆាប់ detox លេងសម្អាតជាតិពុលហើយយើងបានតែព្យាបាលផងដែរជាមួយនឹងប្រភេទ chlorophyll powder ផលិតផលរបស់សហរដ្ឋអាមេរិកតែម្ដងញ៉ាំជារៀងរាល់ថ្ងៃមកកំប៉ុងញ៉ាំបាន72ខែវាអាច detox ជាតិពុលជាតិក្នុងរាងកាយរបស់យើងបញ្ចុះជាតិស្ករខ្លាញ់អាស៊ីតបានស្អាតអ្វីដែលសំខាន់វិញគឺវាអាចជួយព្យាបាលបញ្ហាខាងតម្រងនោមកាពះពោះវៀនជួយរដូវរបស់យើងជួយរោគស្ត្រីគឺបានល្អមែនទែនជួយសក់ជួយកញ្ចក់ជួយស្បែកផលិតផលរបស់យើងគឺប្រើប្រាស់បានដោយសុវត្ថិភាព។